ស្ដាប់ទៅធ្វើជាទីរបស់កាពីនៅក្មេងហើយនេះខ្ញុំប៉ាប់ដល់ទៅចុះកាលខ្ញុំនៅក្មេងខ្ញុំស្អាតជាងនេះទៅទៀតប៉ាប់ដល់ទៅមិនបាច់បាត់ទេដល់ទៅហើយបើទៅទៀតតែចង់ស្ដាប់ណាតែខាត់ព្រៃសាំងណាណែណែអូនចាំថាបាត់ទៅនេះខ្លោតបាត់អូយងើបប្រផុនទៅដល់មកសមុទ្រហើយម៉ាម៉ាម៉ាប្រយ័ត្នណាកូនអ្នកខ្លោតទៅមកជិះផងបាទអ្នកកុំភ្លេចបាត់ចម្រៀងណានេះខ្លោតបោះចាប់ក្រាំចាប់ក្រាំអើអូនទៅបានប្រផុនទៅខ្លោតឥឡូវនេះយើងនឹងចាក់គ្នាណាទៅកតាមុននេះខ្លោតបានអត់មានទៅយកឯងចេញពីឡានទេខ្ញុំមិនទេអ្នកនេះមិនក៏មិនអានបានទៅយកបានតើមិនមែនអ្នកបម្រើទេតើនាងគេជាអ្នកថែសួនច្បារអ្នកបើកឡានហើយនិងអ្នកបម្រើតើឆាប់ទៅឆាប់ទៅបងខ្លាំងចាំខ្ញុំជួយណាមិនបាច់ទេមិននៅមកនីតិខ្មួយទេខ្មួយមិនដែលជាអ្នកបម្រើទេមិនបាច់ទេណាអូយមិនដឹងហើយតាមលោកអត់ដឹងខ្ញុំហើយនៅចៃតាមតរុងទៅទៅចាំយករកអីញ៉ាំណាតោះតោះតោះចាំមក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 ម
ឺមកហើយពិសាចំណីជាមួយឈុកគ្រឿងសិនទៅចាប្រសើរមែនបងទៀងពិសាជាមួយកាហ្វេនេះទៅបាទពិសាកាហ្វេចានអត់ល្អទេបង្កើតកាស៊ីមក្នុងឆ្នាំចឹងហ៎រួចមានអង្គគ្រឿងដែរទេបាទគ្រូមកចាំបានពីទៅខ្ញុំឆុងជូនបាទអើអ្នកណាចង់បានមកប្រាប់គេទៅអីណាអីណារបស់ខ្ញុំបាទទៀងមិនមែនកាហ្វេទេខ្ញុំដកណាសំបែងទីមកបាទចៅញ៉ាំទៅញ៉ាំទៅនេះញ៉ាំទៅទៅខូគីខូគីញ៉ាំទៅញ៉ាំទៅឆ្ងាញ់ណាស់ណាវាភ្លក់ផងឆ្ងាញ់ដែរទេនេះយកបាទសង្ស័យដល់ហើយតើអាថ្នោតនេះវាជាកណ្ដាលដែរទៅវាធ្វើអញ្ចឹងដើម្បីអីដើម្បីអីវាឆ្លាញ់នឹងកាយណាតើនេះជាបានណាប៉ាតើនេះធ្វើបានល្អណាស់នេះវាទិញសៀវភៅអូគីដេខ្លាំងខ្លាំងមកឲ្យប៉ាថាទាំងមានរបស់មកឲ្យមនុស្សថ្ងៃទៀតណាតើវាក៏ជាមនុស្សសំរុំដែរទៅលោកកាំងបើមកពីបុកលឿនខ្លះវិញវាដូចជាបាយវាមកតែកូនពូអ្ហ៎ណាគេប៉ាជាបាយវានឹងវាមកដូចគ្នាបែបហ្នឹងណាបើចុកចុកចុកមិនគាត់អញ្ចឹងទៅកើតនោះវាកើតនោះវាដែរហើយហើយចុកណាំងអត់សង្ស័យទៀតប៉ាបាទរបស់ឯងមើលខោនធីវីច្រើនពេកទើបយល់ថាវាអាចទៅរួចមកអញ្ចឹងប៉ាយល់ថារចនាខោនពូសម័យហើយមែនទេគឺនេះឆ្នាំនេះមិនឡំខ្លួនមកដើម្បីពិសោធន៍ចិត្តនាងកែវគឺស្រឡាញ់តែបាក់ឡានឬក៏ស្រឡាញ់នីតិនីគីអឺតើណាក៏សូមជំទាវគាត់នឹងណាដែលជាម្ដាយរបស់ចៅវៃនេះឆ្នាំដែរមែនទេអឺតែតោះត្រង់មកឯងជួយវិញមុខមកឯងណែតាហានីធ្វើអីមិនបាក់ផ្លែអាបាទជួយទៀងអ្នកក្រែងខ្ញុំប្រាប់អញហើយហ៎តាគួរថ្នោសម្រាប់ខ្ញុំមកអីចាសម្រាប់វាប្រាក់ហ៎មិនមកមកទេឯងមិនបាននិយាយទេឯងស្រឡាញ់ម៉ូតូជាងស្អីទៅទៀតអ្នកណាប៉ះពាល់ក៏មិនបានដែររួចនេះទោះច្បាយនេះឯងជីកយកទៅបុកស្អីឯងក៏មិនដែរថាអីមិនបានដែរខ្ញុំគឺថាឲ្យច្បាយមិនកើតចាថាមិនបានព្រោះគេដាស់500ឲ្យបាត់មកឯងហ៎អ្នកចង់ឲ្យចុះខ្ញុំហៅឯងមកនេះមិនមែននិយាយតែរឿងនេះមួយទេណាមានអីទៅដែរចាខ្ញុំចង់ដឹងថាកូនប្រុសខ្ញុំគេទៅណាពេលគេយកម៉ូតូរបស់ឯងចេញទៅងក់ហ៎នេះខ្ញុំចង់ឲ្យឯងជួយស៊ើបឲ្យខ្ញុំផងបានចាតែអ្នកសុខាត្រូវប្រាប់លោកថាចាពេញចិត្តណាស់ពេញចិត្តណាស់ធ្វើការក្រៅថ្ងៃបានតែ2000ពេញចិត្តណាស់ឡាឡាឡាមានព្រឹកអាចារ្យចាអ៊ំមានកាយណាអ៊ំអាមិននេះឃើញឯងមកផ្លែនមានអីណាហ៊ុំនេះនេះនេះចង់ទៅដល់ធំគីហ៎ទៅតាមអ្នកណាគេនៅយ៉ាងជំទាវទៅណាអ៊ំយ៉ាងម៉េចខ្ញុំដល់ហើយពីណាយកមកកំប៉ុងកំឯងនោះមានពីណាយកទេឯងទៅណាយកនោះយកទៅឲ្យឯងបានហើយខ្ញុំយកមកកំប៉ុងអំតើធ្វើអីនោះបើតែខ្ញុំមិនដឹងទៅណាតែអំទៅជន់ណាជន់ហើយចាស្លាប់ហើយមិនស្អីទេមានដាក់សិនដាក់សិនលួយដាក់សិនលួយដាក់សិនបើតែតែមិនតាមណាពូយកទៅទៀងយកទៅទៀងយ៉ាងម៉េចនិយាយទៅមើលដឹងថាអ្នកណាជាអ្នកលួយមកហូបកំប៉ុងទៅហើយចាខ្ញុំមិនចង់ដឹងថាអ្នកណាយកទៅទេមិនបាច់មកប្រាប់ទេអូអូអូខ្ញុំទៅសួរខ្លួនតាមមកចង់ដឹងចង់មកព្រួយឲ្យដល់12000មិនឃើញឲ្យខ្ញុំផងទេ